Yang lain ini ting kita cuma kacau lalu lori pergi je tu pun apa tiang cemen no bapu lori pergi sah ni rujuk hai kau sampai perang kau sampai mana pentak kim smart kan ini ting mereka jadi baru malu tiap nih ខ្ញុំទូរស័ព្ទរនេះក៏នាងមិនឆ្លើយត្រូវខ្ញុំពោះរឿងម៉ាក់នាងតែយ៉ាងម៉េចអីខ្ញុំមកយកអ្នកខ្ញុំកំពុងតែដោះស្រាយរឿងនេះមែនទេពួកចោះតេតតងនាងអីមិនក៏មកខ្ញុំទៅកំដរនាង អ្ហ៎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 អ
ែអ្នកអាចទៅគ្រាន់តែប្រហែលថ្ងៃនេះខ្ញុំឃើញថាមានរឿងជាច្រើនមិនអាចមើលតែសបកក្រៅទេពីព្រោះគឺខុសពីការគិតរបស់ខ្ញុំមាននិយាយពីនេះមានន័យថាម៉េចមានន័យថាម៉េចហ្នឹងកូនអញហាយមិនលោកជាតែផ្ដាច់ទូរស័ព្ទខ្ញុំអញ្ចឹងខ្ញុំមានការសំខាន់ចង់រត់លើអញ្ចឹងអ្នកបងអីឆេងនិយាយគ្នាចាស់ខ្ញុំទៅវិញសិនហាយមួយទីឈប់សិនខ្ញុំនិយាយហាយថាខ្ញុំមានការសំខាន់ចង់រត់លើអញ្ចឹងលោកលោកមិនមកឥឡូវខ្ញុំមកជួបលោកហាយលោកនឹងធ្វើអញ្ចឹងទីមានរឿងអីនិយាយទៅហេឡូកូអូនបងអីឆេងជាសំដីបងទៅសងហាយឥឡូវគេកំពុងតែដេញដោះសួរអីហាយបងក៏ដឹងជាមុនហើយជាខាងតកលទុនវិញមិនតាត់នឹងចម្លើយច្បាស់លាស់ទេអត់ត្រេយប់នេះទៅនេះទេចឹងម៉េចណាត់អូននេះបងចង់ថាថ្ងៃនេះថ្ងៃកំណត់ឈីឈីល្ងាចតែចង់ឲ្យអូនជួនបងទៅរស់ទីអំណោយបាននេះរឿងហេតុគឺអញ្ចឹងអតកលវាំងនោះមានបញ្ហាម៉េចសំណាងឲ្យតែយើងមានឱកាសចាប់បានមុននេះនេះជាព័ត៌មានសម្ងាត់ដែលខ្ញុំទទួលបានដោយលំបាកមកយើងយ៉ាងម៉េចដែរគឺរឿងនេះចាប់បាញ់ចាសរកខ្ញុំតាមម្លឹងនៅមានរឿងអីដែលសំខាន់ជាងរឿងកំណប់នេះទីឬក៏លោកនៅមិនអាចប្រាប់ខ្ញុំពីយោបល់លោកទេមួយខោដុល្លារមិនមែនតិចតួចទេឥឡូវខ្ញុំទៅគិតបានច្បាស់លាស់សិនមានកុំធ្វើប្រេះប្រាសោះពីព្រោះកំណប់នោះនៅរាប់សិបឆ្នាំទៅហើយយឺតពេលប៉ុណ្ណាក៏អត់បញ្ហាដែរខ្ញុំមានកិច្ចការសំខាន់ច្រើនទៀតបើអត់ការធ្វើទេក៏មិនរំខានខ្ញុំអីសោះតែលោកនៅមានកិច្ចការសំខាន់អីត្រូវដោះស្រាយទីខ្ញុំឃើញលោកមកថ្ងៃទល់ល្ងាចចេះទៅរំមុតិមកចៃចៅគ្នាយ៉ាងម៉េចឥឡូវគេបបងលោកហើយលោកគ្មានអារម្មណ៍ធ្វើការត្រឹមត្រូវទេមនុស្សប្រុសគឺអញ្ចឹងងាយនឹងធ្លាក់ចូលអន្ទាក់ដែលស្រីរៀបចំណាស់បានហើយបានហើយខ្ញុំចាក់ចន់នឹងនាងហើយចង់ធ្វើអីហ្នឹងពាក្យពេចន៍តែនាងនិយាយវាច្រើនណាស់ទៅហើយធ្វើអីហ្នឹងចេញទៅខ្ញុំទៅទៅចាក់ចន់នឹងឯងទោះនេះហើយបើឆ្លាតតែខ្ញុំគោរពឯងទេឯងកុំឆ្លាតតែមានតែឯងទៅបានជោគជ័យនោះខ្ញុំប្រាប់ឯងក្រោយពេលជីកបានកំណប់ហើយឯងស្មានតែខ្ញុំនឹងខ្វាត់ពីគិនកូហានទៀតឯងកំណាស់របស់ឈីឈីអេចុះគេដាក់ដាក់នេះក៏សតើហាំង
អត់គិតមើលសិនដល់ថានីកោះគេចោះចិត្តអីចាប់ពេតបងក៏មិនដឹងថាគេជាសត្វតើឬក៏មិនដែរពីព្រោះសុបិតតែខ្លួនគេក៏មិនដឹងថាថ្ងៃកំណត់ថ្ងៃណាដែរជីជីធំឡើងនៅក្នុងមណ្ឌលកម្មាកព្រីដើម្បីឲ្យនាងងាយស្រួលចងចាំគណៈថ្ងៃកំណត់ត្រីជាមួយនៅថ្ងៃគម្រប់ខួបមណ្ឌលកម្មាកព្រីតែម្ដងទេប៉ុន្តែក្រោយពីដែលបានស្គាល់បងមកបងកត់ទុកថ្ងៃនោះជាថ្ងៃកំណត់របស់គេក៏ប៉ុន្តែអញ្ចឹងទេប្រហែលជាចំពោះគេចាប់ពីថ្ងៃដែលបានស្គាល់បងហើយតើជីវិតគេមានន័យត្រឹមត្រូវដូចនេះបានជាគេຕົកបងជ្រាបផ្ទះគេមិនចាក់បានជាគេចេះតែប្រចាំនឹងអងខ្លាច់អងកដាបងនឹងលបាតែបងកដាររឿងនេះដែរហេតុនេះហើយបានជាបងហើយនឹងប៉ាទៅនិយាយគេណានេះមិនដឹងនេះជីជីគឺជានារីដែលខ្វះអារម្មណ៍សុវត្ថិភាពគឺខ្វះមែនទេត្រាំបានទេប្រត្រូវតែរឿងអំណាចដល់ជីជីគេស្លាញ់ជីជីកូនធូនដៃពេញសម្រាប់ចុចញៀមទោះជាចុចស្រាលឬក៏ធ្ងន់សូមបិទតសាន់ក៏វាកូនទៅស្លាប់ដែរលទ្ធផលដូចគ្នាទីញៀមអីញៀមចិត្តទៅបានកុំជឿរ៉ាបងដល់ម្លឹងហីបានខ្ញុំសងវិញឈប់លេងហីមិនមែនទីបើខូចទិញមួយទៀតទៅក៏បានដែរពូហេតុមិនហត់មានទូសັບចូលមកសោះកុំរំខែប្រកាសជាចង់ចាំរាល់ឆ្នាំទោះបីជារបបប៉ុណ្ណាក៏ដោយយើងតែងតែធ្វើជាមួយគ្នាគេមិនភ្លេចទេជានិយាយទេឯលើលោកប៉ាទៅឆ្ងាយណាស់គាត់ភ្លេចបាត់ទៅហើយឯលើខែសេអីមួយធីនោះនឹងវត់ដាំម្លឹងមិននឹងចាំថាថ្ងៃនេះថ្ងៃអីខែអីទៅខ្ញុំកំណត់នាងណាស់ឆេតែទីនេះគុកណាស់យ៉ាងម៉េចចង់ឲ្យខ្ញុំនៅក្នុងបន្ទប់នេះអត់ស្រុករហូតអីពូហេតុពេកខាងទោះសម្ដងក៏មិនរត់ដែរកុំជាសាពេកឯលើនៅសល់6ម៉ោងទៀតទៅដល់2ម៉ោង12យប់ចាំតាមសម្រួលទៅខេប្រកាសជាចង់ចាំនេះហេនិយាយទីតស្រាប់តែ6ម៉ោងទៀតទេហួសថ្ងៃកំណត់ខ្ញុំទៅហើយតែមិនឃើញតមកគាត់សោះអ្នកឲ្យខ្ញុំចាំទីហើយខ្ញុំចាំទីខ្ញុំនឹងឈឹងខ្ញុំទៅក្រៅដើរលេងសិនលាអឺស៊ីនេះមានសមោមួយដៃតាំងមិនកថាអត់មានខ្ញុំចង់បន្ទោប្រធានបានមិញតើនេះនិយាយពាក្យនេះមានន័យថាម៉េចឥឡូវយើងអាចនៅទីនេះនិយាយគ្នាដោយចំិតភេះខ្ញុំមិនដឹងថាក្នុងចិត្តលោកកំពុងគិតអីទៅគិតទេបានមកនេះចង់និយាយពីកិនកូហាន់ខ្ញុំទទួលស្គាល់តែខ្ញុំអាចនិយាយថានោះគឺជាមជ្ឈបាយមួយសង្ឃឹមថានឹងអាចជួយនាងបានជួយខ្ញុំព្រមនឹងចាប់ខ្លួនមកខ្ញុំមិននាងដឹងហើយខ្ញុំដឹងច្រើនណាស់ខ្ញុំដឹងថាមិត្តចាស់ដែលខ្ញុំស្គាល់ជាច្រើនឆ្នាំមកហ៊ានក្បត់នឹងខ្ញុំបែបនេះមនុស្សដែលយកចិត្តទុកដាក់ចំពោះខ្ញុំដល់ម្លេះបាត់បានជាធ្វើអំពើគួរខ្លាចបែបនេះទោះនាងហាងមិត្តជប់មកដែលលោកជួយខ្ញុំខ្លាំងពេកហើយហើយលោកប្រកែសម្ដែងទៀតផងទេស្ដាប់ខ្ញុំនិយាយសិនចាប់ខ្លួនម្ដាយនេះគឺជាបាត់ទៅហើយទេនៅពីក្រោយរឿងនេះមិនមែនដូចនាងគិតទេហើយតើវាយ៉ាងម៉េចពីប្រតិទ្រព្យសម្បត្តិគិតកុហាននិងតសម្បត្តិអំសិនប៉ុណ្ណាទោះជាអញ្ចឹងក៏ដោយក៏មហូហេតុដែរប៉ាខ្ញុំនឹងសុនចាលៀងពីមុនជាអ្នកបង្កើតមុខរបរដូចគ្នាប៉ុន្តែសុនចាលៀងព្រោះតែបង្រីកមុខរបរគេគេបែរជាក្បត់នឹងប៉ាខ្ញុំទៅវិញហើយប៉ាគ្រប់មជ្ឈបាយសហការជាមួយអ្នកផ្សេងពេលដែលការរកស៊ីរបស់ប៉ាខ្ញុំដួលរលំគាត់មានចេតនាហៅប៉ាខ្ញុំធ្វើការគាត់ក៏មិនអាចគិតថាធ្វើបែបនេះចំពោះប៉ាខ្ញុំគឺជាការធ្វើបែបគាត់ទៅវិញទេប៉ាខ្ញុំខំចិញ្ចឹមខ្ញុំដល់ធំគាត់ធំខាងលំបាកជាង10ឆ្នាំទៅហើយ
ខ្ញុំដឹងច្បាស់ណាដូច្នេះហើយខ្ញុំសម្រាប់